មកដឹងពីផលចំណេញនឹងខាតក្រោយលោកព្រាបសវត្តសម្រេចចិត្តដើរចេញពីផលិតកម្មរស្មីហងមាសលោកព្រាបសវត្តដើរចេញពីផលិតកម្មរស្មីហងមាសដែលខ្លួនធ្លាប់ច្រករយៈពេល 23 ដុល្លារក្នុងកុងត្រារយៈពេល 5 ឆ្នាំដែលមានន័យថាលោកព្រាបសវត្តនឹងបានទទួលកញ្ចប់ថវិការសរុបចំនួន 7 លានដុល្លារ ប៉ុន្តែការលេចលឺទាំងនេះត្រូវបានលោកលេងនវត្រាដែលជាម្ចាស់ផលិតកម្មបានច្រានចោលដោយលោកអះអាងថាព្រាបសវត្តទៅច្រៀងនៅផលិតកម្មរបស់លោកគឺទៅដោយបេះដូងសំណួរដែលមហាជនចង់ដឹងថាតើព្រាបសវត្តបានចំណេញអ្វីនិងខាតអ្វីខ្លះពីការចេញពីហង្សមាសចូលផលិតកម្មកាឡាក់ស៊ីនវត្រានេះ បើតាមអ្នកជំនាញសិល្បៈបានលើកឡើងថាចំណុចដែលព្រាបសវត្តចំណេញពីការដើរចេញពីហង្សមាសនេះគឺមានដូចជាលោកអាចធ្វើឲ្យទីផ្សារចម្រៀងមានការប្រែប្រួលកាន់តែខ្លាំងជាងមុនហើយលោកកាន់តែលុកដៃចូលជ្រៅទៅលើផ្នែកជំនួញអចលនទ្រព្យអ្នកជំនាញរូបនោះថាហង្សមាសបានប្រើធនធានមនុស្សទាំងអស់គ្រប់ផ្នែកមានដូចជាអ្នកនិពន្ធបទភ្លេងនិពន្ធទំនុកច្រៀងនិងអ្នកដឹកនាំសម្ដែងជាដើម ដើម្បីជួយព្រាបសវត្តរយៈពេល 23 ឆ្នាំនេះគឺផលិតកម្មមួយនេះអស់វិធីក្នុងការជួយព្រាបសវត្តឲ្យឡើងជានិទានហើយព្រោះថាព្រាបសវត្តឡើងផុតគេអស់ទៅហើយលោកថាហេតុនេះហើយការទៅដល់ផលិតកម្មថ្មីនោះធនធានផលិតកម្មនោះនិងរកវិធីផ្សេងទៀតក្រៅពីហង្សមាសដើម្បីឲ្យព្រាបសវត្តបញ្ចេញសមត្ថភាពបែបផ្សេងវិញម្ដងកុំឲ្យដដែលៗពេក អ្នកជំនាញរូបនោះថាបើព្រាបសវត្តនៅច្រៀងឲ្យហង្សមាសទៀតគឺកូនប្រុសទាំង3របស់លោកមិនហ៊ានប្រជែងជាមួយលោកដែលជាឪពុកនោះទេអញ្ចឹងការទៅផលិតកម្មថ្មីគឺល្អជាងយ៉ាងណាលោកបានប្រមានផលិតកម្មកាឡាក់ស៊ីថាបើសិនជាបទចម្រៀងរបស់ព្រាបសវត្តចេញបើកឆាកដំបូងដែលអាចត្រូវការពី5ទៅ6បទដើម្បីយកច្រៀងតាមឆាកតន្ត្រីទាំងឡាយនោះ តែបើគ្មានបាត់ណាល្បីទេគឺច្បាស់ជាចោលលុយជាមិនខានលោកបន្តទៀតថាចាប់ពីពេលនេះតទៅមនុស្សគ្រប់គ្នារងចាំមើលថាតើព្រាបសវត្តនឹងចេញបាត់ចម្រៀងអីពីរោះអត់នៅផលិតកម្មថ្មីនឹងអញ្ចឹងខុសពីលោកនៅហង្សមាសដែលកាលណានៅយូរឆ្នាំពេកទោះជាចេញបាត់អីក៏គេលែងតាមដានដែរ លោកថាសម្រាប់លោកគឺបានគាំទ្រព្រាបសវត្តចេញពីហង្សមាស 55% និងគាំទ្រឲ្យនៅហង្សមាស 40% ព្រោះគំថាឡាយព្រាបសវត្តសូម្បីតែកីឡាករបាល់ទាត់ល្បីៗរបស់ពិភពលោកដែលមានដូចជារ៉ូណាល់ដូក៏គេដូរក្លឹបដែរអញ្ចឹងលោកជឿថាព្រាបសវត្តនៅប្រជែងទីផ្សារចម្រៀងបាន5ឆ្នាំតទៅទៀត ក្រោយអះអាងពីចំណុចល្អដែលព្រាបសវត្តទៅជ្រកកោននៅត្រនំថ្មីនោះអ្នកជំនាញសិល្បៈដែលស្នើមិនឲ្យដាក់ឈ្មោះលោកចូលលើទំព័រសារព័ត៌មានរូបនោះក៏បានប្រមានព្រាបសវត្តពីចំណុចខាតបង់ផងដែរក្រោយលែងធ្វើជាតារាចម្រៀងរបស់ផលិតកម្មរស្មីហង្សមាសនោះលោកថាព្រាបសវត្ត មិនអាចបញ្ចប់កំណត់ត្រាច្រៀងឲ្យតែហង្សមាសអស់មួយជីវិតបានហើយពេលនេះបានបាត់បង់តំណែងជាគណៈកម្មការនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោករបស់ទូរទស្សន៍ហង្សមាសទាំង3ប្រមគ្នាតែម្ដងរួមទាំងការប្រគំតន្ត្រីជាច្រើនពីកម្មវិធីទាំងនោះគឺកម្មវិធី The Voice Kids Cambodia កម្មវិធី Cambodian Idol និង កម្មវិធី Cambodian Idol Junior លោកបញ្ជាក់ថាការដែលព្រាបសវត្តចេញមកពីកម្មវិធីទាំង3ខាងលើនេះទោះជាលោកមិនសូវមានបទចម្រៀងថ្មីថ្មីចេញក៏លោកនៅតែមានកិត្តិយសនិងល្បីដែរប៉ុន្តែលោកថាព្រាបសវត្តនៅតែអាចច្រៀងសម្ដែងនៅតាមឆាកតន្ត្រីធំៗរបស់ហង្សមាសដដែលព្រោះថាកម្មវិធីទាំងនោះមិនមែនហង្សមាសតម្រូវជ្រើសរើសតារាខ្លួនឯងនោះទេគឺអេเจนស៊ីជាអ្នកចុចឈ្មោះតារាដែលគេចង់បាន
្វីត្បិតតែអ្នកជំនាញសិល្បៈរូបនោះបានបែងចែកពីភាពចំណេញនិងខាតរបស់ព្រាបសវត្ថក្រោយចេញពីហង្សមាសក្តីក៏ប៉ុន្តែលោកក៏ដូចជាលោកមិញសិទ្ធីវ៉ាន់លោកនូសិបនិងលោកកុងវិសាលដែរគឺថាមិនហ៊ានព្យាករទុកមុនថាព្រាបសវត្ថនឹងល្បីប៉ុណ្ណានៅផលិតកម្មថ្មីនោះទេខណៈដែលអតីតអនុរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺលោកថៃនរសច្ចាមិនធ្វើការអត្ថាធិប្បាយលើរឿងនេះទេដោយលោកថាមិនគួរណាវិភាគរឿងព្រាបសវត្ថចេញពីហង្សមាសឡើយបើទោះបីជាកន្លងមកលោកធ្លាប់និពន្ធបទចម្រៀងឲ្យព្រាបសវត្ថច្រៀងនៅហង្សមាសក្តីចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺតកតងទៅនឹងលោកព្រាបសវត្ថចាហើយពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមបង្រៀនអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអ្នកនាងដូចសុភាបាត់តំណែង2ក្នុងពេលតែ1អ្នកនាងដូចសុភាដែលធ្លាប់ត្រូវគេសរសើរថានាងមានរូបសម្រស់ស្រស់ស្អាតពីធម្មជាតិហើយប្រុសណាឃើញក៏ប៉ែតៃនាងក៏ព្រោះមិនចេះកែគុណសម្រស់ដូចគេហើយមើលយូរកាន់តែល្អគុណនោះពេលនេះរូបសម្រស់របស់នាងគឺពិតជាទៅតាមវ័យហើយដែលមិនអាចស៊ីដាច់គេដូចមុនទៀតនោះទេអ្នកនាងដូចសុភាឡើងគីឡូប្លែកហើយសាច់របស់នាងមិនមែនសមមកខៃរលើបរលោងទៀតឡើយដែលសម្រាប់ប្រែប្រួលបែបនេះធ្វើឲ្យនាងបាត់ឱកាសដល់ទៅ2ច្រកក្នុងពេលតែ1ទី1សុភារបូតដំណែងជាតួឯកមកធ្វើជាតួម្ដាយនិងទី2គឺនាងបាត់បង់ឱកាសក្តាប់ដំណែងជាជំទាវពេញសិទ្ធិនាងដូចសុភាបានព្រមធ្វើជាតួម្ដាយក្នុងភាពយន្តរឿងផ្កាថ្មនិងរឿងខ្ញុំមានញៀនលើសដែលនេះគឺជាការព្រមទទួលស្គាល់ថាសម្រស់របស់នាងគឺមិនដូចពីមុនទៀតឡើយអ្វីដែលធ្វើឲ្យអ្នកមេម៉ាយរូបនេះកាន់តែតុកសិចនោះគឺនាងមិនត្រូវបានគូស្នេហ៍លាក់មុខដែលគេស្គាល់ថាជាមន្ត្រីធំកាយពីនោះស្រឡាញ់នាង 100% ដូចមុនទៀតឡើយទើបបានជាលោកធំនោះព្រមប្រឡែងនាងឲ្យវិលមករកអាជីពចាស់វិញកាលពីឆ្នាំ2018ក្រោយពីសុភាជាប់ទ្រង់ស្នេហ៍អស់រយៈពេល5ឆ្នាំនៅនាងដូចសុភាដែលត្រូវភរិយាមន្ត្រីធំរូបនោះធ្លាប់បោកអាក្រាតថានាងយកប្តីគាត់នោះពេលនេះហាក់អស់ឱកាសប្រជែងយកតំណែងជំទាវពេញសិទ្ធិហើយព្រោះមន្ត្រីធំនោះងាកមកស្នេហ៍សិទ្ធិភរិយាដើមវិញនិងមិនហ៊ានរៀបការជាចំហជាមួយសុភាឡើយព្រោះខ្លាចអធិបតេយ្យប្រពន្ធដើមធ្វើឲ្យលោកប្រឈមធ្លាក់ពីអំណាចទោះជាយ៉ាងណាលោកក៏មិនហ៊ានបណ្តែតបណ្តោយឲ្យសុភាធ្លាក់ទៅដៃប្រុសណាផ្សេងនោះទេព្រោះថាលោកនៅតែមិនដាច់អាឡ័យស្នេហ៍អ្នកមានម៉ាយរូបនេះបើទោះបីជាមិនងប់ងល់ស្នេហ៍ទាំងស្រុងដូចមុនក្តីដូចសុភាក្រោយលែងលះប្តីមន្ត្រីប៉ូលីសច្រកព្រំដែនបវត្តខេត្តស្វាយរៀងលោកពៅសេហាដោយចុះចេញតែខ្លួននិង3កូនប្រុសឈ្មោះខេនខេនពីផ្ទះវិឡាដធំស្កំស្កៃនៅម្ដុំសាដីហុយនោះគឺនាងត្រូវបានគេទម្លាយថាទៅសាងស្នេហ៍ថ្មីជាមួយមន្ត្រីធំកាយពីម្នាក់ដោយអាកំបាំងជិត10ឆ្នាំមកហើយសុភាត្រូវបានមិត្តភក្តិមួយចំនួនចាត់ទុកថានាងមានសំណាងព្រោះនាងរស់នៅផ្ទះវិឡាដធំស្កំស្កៃនៅភូមិបងបៃតងសង្កាត់ភ្នំពេញថ្មីនឹងជិះរថយន្តទំនើប Range Rover ដែលមានតម្លៃជាង $100,000សហរដ្ឋអាមេរិកក៏ប៉ុន្តែនៅពេលដែលសុភាជួបមិត្តភក្តិចិត្តដិតបំផុតនាងបែរជាយំខ្សឹកខ្សួលទឹកភ្នែកដោយតូចចិត្តថាអភ័ព្វឬមិនមានសិទ្ធិសេរីភាពដូចពួកគេទៅវិញដែលធ្វើឲ្យតារារួមអាជីពត្អូញត្អែអាណិតនាងគ្រប់គ្នាទោះបីជាយ៉ាងណានៅចុងឆ្នាំ2018សុភាត្រូវបានគូស្នេហ៍អនុញ្ញាតឲ្យនាងមានសិទ្ធិសម្ដែងភាពយន្តឡើងវិញដែលធ្វើឲ្យមិត្តភក្តិនាងមួយចំនួនសាទរនាងអាចថតភាពយន្តបានតែមិនអាចចូលរួមកម្មវិធីអ្នកសិល្បៈតាមចិត្តចង់និងមិនអាចផ្សារភ្ជាប់ស្នេហ៍ថ្មីបានឡើយយ៉ាងណាភាពហ៊ឺហារបស់នាងគឺនៅតែត្រូវបានអ្នករួមអាជីពមួយចំនួនស្ងប់ស្ងែងថាជាមេម៉ាយដែលមានទ្រព្យស្ដុកម្នាក់ដែលពេលនេះទោះជាសម្រស់របស់នាងមិនមែនលេខ1ដូចមុនមែនក៏ប៉ុន្តែបើសិនជាមន្ត្រីធំនោះ
ព្រមដោះលែងស្នេហ៍គឺច្បាស់ជាមានមន្ត្រីធំជាច្រើនផ្សេងទៀតរងចាំត្រងស្នេហានាងជាក់ជាមិនខានឡើយគេថាអ្នកនាងដូចសុភាគឺនៅតែអាចឆក់ឱកាសធ្វើជំទាវបានដោយងាយប្រសិនបើនាងជ្រើសរើសគូស្នេហ៍ថ្មីចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតាក់ទងទៅនឹងតារាសម្ដែងស្រីជើងចាស់គឺអ្នកនាងដូចសុភាចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាក់ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា